ឬវ័យឲ្យថ្លៃចូលក្នុងជីវិតបងអូនចូលមកបង្កើតក្តីសុំបំពេញបំណងដែលបងធ្លាប់បងអូនជាមនុស្សស្រីអ្នកសំខាន់ហើយមានអត្ថប្រយោជន៍ក្នុងបេងដងបងបាយថ្លៃកណ្ដាលបងបងអូនណាពេលអូនមានទុំបាយស្វារៀងរាយើងដើរទៅមុខកុំខ្លាចរអអូនទៅទីណាបងនឹងតាមទៅទីនោះមិននឹងប្រាប់ពីទុំចឹងបងយ៉ាងណានឹងព្រឹងថាត្រឡាញ់ចុងក្បាលលើពីពីងសងសាក៏បារំហើយក៏ព្រេងកាប្រមែមណាដឹងត្រឹមថាខ្វះមិនបានបើទាំងស្អែកប្រាទាំងត្រូវរត់បងប្រកាសមានតែអូនអ្នកក្បែរប្រាញ់បងមិនហ៊ានសន្យាថាធ្វើបានតែក៏យ៉ាងអូនចាំមើលខ្លួនឯងចោលបងស្មោះប៉ុន្មានភាររយថាបងមានសំណាងបានអូននៅចិត្តជីវិតរិតមានន័យអូនមិនបាច់កេងភ័យបារម្ភថាបងងាករេវាកវេព្រួលប្រែបើឲ្យបងទៅចាប់អារម្មណ៍ជាមួយនឹងអ្នកផ្សេងទៅមិនរួចទេមានត្រឹមអូនម្នាក់ក្បែរបងក៏ក្រំពេកហើយបងមកអូនណាពេលអូនមានទុំបាយស្វារៀងរាយើងដើរទៅមុខកុំខ្លាចរអអូនទៅទីណាបងនឹងតាមទៅទីនោះមិននឹងប្រាប់ពីទុំចឹងបងយ៉ាងណានឹងព្រឹងថាត្រឡាញ់ចុងក្បាលលើពីពីងសងសាបារំក៏បារំហើយក៏ត្រូវការមិនណាដឹងត្រឹមថាខ្វះមិនបានបើទាំងស្អែកប្រាទាំងត្រូវរត់បងប្រកាសមានតែអូនអ្នកក្បែរប្រាញ់បងមិនហ៊ានសន្យាថាធ្វើបានតែក៏យ៉ាងអូនចាំមើលខ្លួនឯងចោលបងស្មោះខ្លួនឯងពីរយបងប្រកាសថាត្រូវឡើងចុងក្បាលលើពីពីងសងសាបារំក៏បារំហើយក៏ត្រូវការប្រមាណណាដឹងត្រឹមថាខ្វះមិនបានបើសិនស្អែកប្រាទាំងត្រូវរលត់បងប្រកាសមានតែអូនអ្នកក្បែរប្រាញ់បងមិនហ៊ានសន្យាថាធ្វើបានតែក៏យ៉ាងអូនចាំមើលខ្លួនឯងចោលបងស្មោះប៉ុន្មានភាររយ